បងប្អូនជាទីមិត្តរាជថ្ងៃនេះខ្ញុំមានព្រឹត្តិការណ៍ធំធំ៣ជំវិញទីផ្សារហិរញ្ញវត្ថុសកលទី១គឺដំណ ্লাই មាសបន្តធ្លាក់ចុះខ្លាំងក្នុងក្រាមដំណ ্লাই 1740ដុល្លារក្នុងមួយអោនមាននៅបន្តធ្លាក់ចុះមកក្រាមដំណ ্লাই 1740ដុល្លារក្នុងមួយអោនកាលពីថ្ងៃពុធម្សិលមិញគណៈដឹកការភ័យខ្លាចនៃការធ្លាក់ចុះសេដ្ឋកិច្ចកន្តការឡើងក្នុងការរំពឹងទុកនៃការដំឡើងអត្រាការប្រាក់ពីសំណាក់ធនាគារកណ្តាលធំធំពិសេសធនាគារកណ្តាលអាមេរិកបានជំរុញឲ្យអ្នកវិនិយោគចាក់ចិញ្ចែងពីមាសមកកាន់ប្រាក់ដុល្លារអាមេរិកវិញកិច្ចប្រជុំរបស់ ទនគីកាគណដាលអាមេរិកបានបញ្ជាក់ថាអត្រាកាប្រាក់នឹងបន្តឡើងបន្តបន្ថែមទៀតដើម្បីការប៉ះអតិផរណាដែលជាការតេតៀងនៃតម្លៃប្រាក់ដុល្លារឲ្យកាន់តែឡើងថ្លៃធៀបនឹងមាសទន្ទឹមនឹងនេះដែរទនគីកាគណដាលអឺរ៉ុបក៏ត្រូវបានគេរំពឹងថានឹងចាប់ផ្តើមបង្កើនល្បឿននៃការ redu បន្តឹងសាច់ប្រាក់សម្រាប់ត្រីមាសទី3នេះផងដែរប្រសិនបាទអតិផរណានៅតែមានកម្រិតខ្ពស់ដោយអ្នកវិនិយោគរំពឹងថាអត្រាកាប្រាក់បញ្ញារបស់ទនគីកាគណដាលអាចនឹងផ្លាស់ទីទៅកាន់កម្រិតវិជ្ជមាននៅខែតុលា សមាជិករដ្ឋាភិបាលអង់គ្លេសបានលាឡើងពីដំណែងជាង40នាក់ដែលជាការដាក់សម្ពាធទៅលើលោក Boris Johnson ដែលធ្វើឲ្យប្រាក់ផោនរបស់អង់គ្លេសធ្លាក់ចុះជាច្រើនឆ្នាំប្រាក់ផោនអង់គ្លេសនៅតែស្ថិតក្នុងដំណ ্লাই ទាបជាង1.2ដុល្លារនៅដើមខែកក្កដាដោយសារនៅគម្រិតទាបមុខរហូតចាប់តាំងពីខែមីនាឆ្នាំ2020ដោយសារអ្នកវិនិយោគិនខ្លាំងខ្លាញ់ពីភាពចលាចលនយោបាយនៅក្នុងចក្រភពអង់គ្លេសជាមួយការធ្លាក់ចុះសេដ្ឋកិច្ចដែលកំពុងកើតមាន នឹងការសង្ស័យថាតើទនេគាកណ្ដាលអង់គ្លេសនឹងអាចគ្រប់គ្រងការកានឡើងនៃតម្លိုင်းអ្នកប្រាស្រ័យប្រាក់បានដែរឬទេទាំងរដ្ឋមន្ត្រីរដ្ឋវត្ថុរីឈីស៊ូណាក់និងរដ្ឋមន្ត្រីសុខាភិបាលសាជីតចាវិតបានលៀលែងពីតម្លိုင်းជាវ័យដែលមើលទៅដូចជាការតវ៉ាប្រឆាំងនឹងការដឹកនាំរបស់នាយករដ្ឋមន្ត្រីបូរិសចនសុនដែលបានអមអល័យអស្ថិរភាពនយោបាយ ទន្ទឹមនឹងនេះដែរទនគារកណ្ដាលអង់គ្លេសបានប្រเมินថាសេដ្ឋកិច្ចរបស់ចក្រភពអង់គ្លេសបានធ្លាក់ចុះគួរឱ្យកត់សម្គាល់ដោយសារតែអតិពលនៅក្នុងសង្គ្រាមនៅក្រែននិងបានប្រាប់ទនគារឱ្យបង្កើនការទប់ស្កាត់មូលធនដើម្បីដោះស្រាយជាមួយនឹងភាពតក់ស្លុតដែលកើតមានទនគារកណ្ដាលបានដំឡើងអត្រាការប្រាក់ចំនួន1.15%រួចមកហើយប៉ុន្តែអតិថិជនណាហាក់បង្ហាញសញ្ញាមិនល្អប្រសើរនិងមើលទៅអាចនឹងកើនឡើងបន្តទៀតនៅក្នុងប៉ុន្មានខែខាងមុខនេះ សន្ទុពិហ៊ុនរបស់អាមេរិកធំៗទាំង3បានងើបឡើងមកវិញខ្លះបន្ទាប់ពីកិច្ចប្រជុំរបស់ធនាគារកណ្តាលអាមេរិកកាលពីយប់មិញសន្ទុពិហ៊ុនរបស់สหរដ្ឋអាមេរិកបានកើនឡើងមកវិញខ្លះនៅក្នុងផ្សារអាស៊ីនៅព្រឹកថ្ងៃប្រហែលនេះបន្ទាប់ពីកិច្ចប្រជុំចុងក្រោយរបស់ធនាគារកណ្តាលអាមេរិកសន្ទុពិហ៊ុន Standard & Poor's 100បានកើនឡើង0.36% Nasdaq បានកើនឡើង0.35%កណະដោតជូនក៏បានកើនឡើង0.23%ផងដែរ ពីហ៊ុនបានកាសឡើងបន្ទាប់ពីការចេញផ្សាយកំណត់ហេតុកិច្ចប្រជុំខែមិថុនារបស់គណៈកម្មការអមរិកគណៈកម្មការអមរិកនៅបន្តជំហរតឹងតែងប្រឆាំងនឹងអតិរប្រណីដោយនិយាយថាការដំឡើងការប្រាក់0.50%ឬ0.75%បន្តបន្ទាប់ទៀតអាចនឹងកើតមាននៅក្នុងកិច្ចប្រជុំថ្ងៃទី26-27ខែកក្កដាការពង្រឹងគោលនយោបាយអាចនឹងបានថយឬបឿនកំណើនសេដ្ឋកិច្ចមួយចំនួនប៉ុន្តែពួកគេក៏ឃើញថាកម្រិតអតិរប្រណីអាចនឹងវិលត្រឡប់មកវិញដល់2%វិញ ពីកម្រិតខ្ពស់បច្ចុប្បន្ន8.6%ទោះជាយ៉ាងណាក៏ដោយវានិយោគគិននៅតែមានការប្រុងប្រយ័ត្នចំពោះការស្ទុះងើបឡើងវិញនៃទីផ្សារចំពេលការភ័យខ្លាចនៃការឆ្លាក់ចុះសេដ្ឋកិច្ចនៅមានក្តីរំពឹងខ្ពស់